្មា3វាគាត់នៅដូស្តាយខកដូស្មា3ណារឹងស្រួលមកពីស្រួលទៅបាយមកទៅណែតែមួយដល់វាអត់ហីមួយអាយគ្រូទៅឯងខោអីមិនតបទៀតណាខ្ញុំស្រួលព្រោះថ្ងៃខ្ញុំអត់សោះទៅម្នាក់ទៀតតបទៀតអាស្ងាត់ណាអឺអានេះគេឲ្យចេះ countdown from 30 to 0គេមកno ខ្លែងទៅកណ្ដាលដល់ទៅទៅទៅ count from មិនលេងវិញ original គេគេលេងវិញឲ្យសាងសាក់មកវិញណាឲ្យសាងសាក់មកវិញគេមិនមែនគុំ control ខ្ញុំណាអូមិនមិនដាក់តែមែនចឹងឆែកតូនគេឲ្យយើង count មកពី30 ទៅ0ដោយដកម្ដង3បាទនេះខ្ញុំចឹងដូរទៅ30ហ្នឹងខ្ញុំមកដូរតែបងតាចាចាខំខំវិញខ្ញុំដាក់33ទៅហើយ33ក៏បាន33បើគេដាក់30វិញហ្នឹងខ្ញុំចេញមក27វិញអើហ្នឹងហើយគេដឹងអាចឹងឯងយកកន្សូតដល់លាប់ដាក់លើវិញទៅដាក់ទៅហូបមកដាក់ដកផងថតមិនខ្ញុំនឹងញ័រដៃនេះអត់គិតទេគេខំ screen ដាក់វិញថតចូលណាអាយអាយទៅអាយទៅមិនខកអីមិនខកទេចឹងមិនក៏ទៅសេស្មាមួយចឹង sorry ទៅបាយគេចង់បាយគេស្មាមិនក៏ទៅសេសញ៉ាស្មាចឹងបើចង់សេស្មាចឹងណ៎ទេមកពីដល់ណាពីដល់នេះគុំហើយទៅសេស្មាពីដល់គុំគិតបាត់ហើយស្មា30គុំជាងហ្នឹងតើ count the box មក30បាទ30បន្តមកទៀតខ្ញុំជាងស្មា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 សញ្ញាទីរបស់ខ្ញុំគឺអាណាដៃគូទៅអាណាបើទៅអស់ខ្ញុំជាងយើងអាចថាថោកយើងនេះត្រូវបាយគូមុនណាមើលបរិយាកាសបើច្រឡំហ្នឹងអាណាហ្នឹងដៃគូទៅអឺហើយចូលដល់លេខ3ណោះចេញដល់ដកបាយទៅម្លឹងដកស្មាចេញពីណ៎នេះគាត់ដាក់ស្មាមិញគាត់ខោចេញសូនមកនេះហើយទៅចេញពី29ទៀតមិនចេញ37ទៀតចេញ37ដាក់33លោកគាត់ដាក់ខំជាស្មាវិញគាត់គាត់ដាក់ទៀតហើយយកខំសូនដល់ឡង់ទៅដាក់ខាងលើខាងលើអាឡាញទី3យកវាហ្នឹងហើយកាត់អាហ្នឹងមកយកកាត់33នោះលឿនតែ13នោះអូហើយ3លើទៅតែដែរមិនរ៉ាំហើយគឺសោកដែរណាតែថែម3នេះគ្រូនេះតែ like ខោយើង3មក30ទៅវារាប់ពី3ទៅ30មកអត់សោកណាតែ30ចេញ30ក៏សោកដែរចាំពី0ទៅព្រោះ2 30ដល់0អូខេត្រូវតែ20បើខ្ញុំបើចេះខ្ញុំអត់ដាក់33ទេ